សួស្តីប្រិមត្តបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Channel Tech ខែនៃកំសាន្តអូខេវើដែលផ្សាយជាថ្មីទៀតមកកាន់ Channel Tech ខែនៃកំសាន្តចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញប្រិមត្តបងប្អូនទាំងអស់គ្នាតកតងនឹងព័ត៌មានថ្មីដែលបងប្អូនទាំងអស់គ្នាសម្រាប់ប្រិមត្តដែលគាត់កំពុងតែប្រើប្រាស់ iPhone 5 ឬក៏ iPhone 4 ចំណងគុំហ្នឹងគឺបងប្អូនត្រូវតែធ្វើការ update នៅ version ចុងក្រោយដែលខាងក្រុមហ៊ុន Apple ហ្នឹងគឺគាត់បានចេញនៅសារតកតង alert ដើម្បីប្រាប់បងប្អូនដែលគាត់កំពុងតែប្រើប្រាស់នៅ iPhone 5 ហ្នឹងអូខេតោះចាប់ផ្ដើមមួយខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងមកខ្ញុំបង្ហាញតកតូននឹងកលឺនេះសូមបងប្អូនអរគ្នាសូមកុំភ្លេចជួយចុច like ហើយនិង subscribe នៅ Channel Tech ហើយនិងកំសាន្តផងដើម្បីទទួលបានវីដេអូថ្មីពី Channel Tech ហើយនិងកំសាន្តអូខេហើយការពិតទៅតកតងនឹងបញ្ហាហ្នឹងគឺប្រហែលជាបងប្អូននៅប្រទេសខ្មែរយើងក៏អ្នកដែលគាត់ប្រើ iPhone 5 ហ្នឹងក៏ច្រើនគួរសមដែរហើយសម្រាប់បងប្អូនដែលគាត់ប្រើ iPad iPod នៅចំនួនជាមួយនឹង iPhone 5 ហ្នឹងក៏បងប្អូនអរគ្នាត្រូវតែធ្វើការupdate នៅ version ចុងក្រោយបងអស់ដែរតិចទៀតគឺខ្ញុំនឹងប្រាប់តកតងនឹងតាហេតុផលអ្វីខ្លះដែលបងប្អូនទាំងអស់គ្នាត្រូវតែ must អូខេគឺត្រូវតែគឺអ្វីដែលខាងក្រុមហ៊ុន Apple គឺតម្រូវឲ្យប្រិយមិត្តបងប្អូនទាំងអស់គ្នាត្រូវតែធ្វើការ update នៅ version ចុងក្រោយអូខេឥឡូវដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាត្រូវតែចូលមកកាន់កន្លែងនេះមកយើងចូលមកកាន់នេះគឺជាសារតកតងនឹងខាងក្រុមហ៊ុន Apple ដែលគាត់បានផ្ញើហ្នឹងបងប្អូនមើលទៅ update iOS ដែលវាជាចំនួន version ចុងក្រោយគឺ 10.3.4 អញ្ចឹងសម្រាប់ខាងក្រុមហ៊ុន Apple ហ្នឹងគឺគាត់ប្រាប់ថាឲ្យបងប្អូនទាំងអស់គ្នាត្រូវតែធ្វើការ update iOS ចំនួនចុងក្រោយគឺ 10.3.4 ហ្នឹងគឺមុនថ្ងៃទី3អូខេមុនថ្ងៃទី3ខែ11 2019ដើម្បីធ្វើការបន្តប្រើនៅ App Store iCloud ឬក៏ Gmail ឬក៏ Web A Safari ផ្សេងៗហ្នឹងគឺបងប្អូនអាចធ្វើការដំណើរការបានអញ្ចឹងសម្រាប់ប្រិយមិត្តបងប្អូនអរគ្នាដែលអត់បានធ្វើការ update នៅ version 10.3.4 នេះទេគឺបងប្អូនអរគ្នាពេលដែលបងប្អូននៅបន្តប្រើឬក៏ iPad iPod បងប្អូនដែលវាជាចំនួនជាមួយគ្នាហ្នឹងវាអាចជាបញ្ហាណាវាអាចជាបញ្ហាដូចជាបងប្អូនអាចប្រើ App Store ឬក៏ App Store បងប្អូនហ្នឹងវាកាំងឬក៏មិនអាចដំណើរការជាមួយនឹងកម្មវិធីផ្សេងៗហើយ iCloud អីហ្នឹងក៏វាមានបញ្ហាដែរទាំង Gmail ទាំង Safari ទាំងអីហ្នឹងគឺវាអាចនឹងមានបញ្ហាអញ្ចឹងបញ្ហាមួយទៀតបើសិនជាប្រិមត្តបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ប្រើ iPhone 5 ហើយគាត់អត់បានដឹងតកតងនឹងព័ត៌មានហ្នឹងក៏យើងមានវិធីដែរសម្រាប់អ្នកដែលគាត់អត់បានធ្វើការ update តកតងនឹង version ចំនួនចុងក្រោយ 10.3.4 ហើយគាត់គួរតែធ្វើម៉េចគឺខ្ញុំមានវិធីនៅខាងនេះក៏គេប្រាប់បងប្អូនទាំងអស់គ្នាដែរនេះ if the update to iPhone 5 is not complete by អញ្ចឹងមកគេថាបើសិនជាបងប្អូនអរគ្នា update បានធ្វើការ update version iPhone 5 ហ្នឹងមុនថ្ងៃទី3ទេគឺបងប្អូនអរគ្នានេះគេឲ្យបងប្អូនត្រូវ require វាត្រូវតែធ្វើការ backup ឯកសារបងប្អូនទុកជៀសវាងវាបាត់ហើយទី2គឺវាឲ្យបងប្អូនអរគ្នាធ្វើការ restore ជាមួយនឹងcomputer របស់យើងអាចប្រើជាមួយ Mac ឬក៏ PC អញ្ចឹងដើម្បីនិយាយសួរស្ដាប់សម្រាប់បងប្អូនទាំងអស់គ្នាកុំឲ្យមានមន្ទិលសង្ស័យទៀតគឺមានន័យថាបើសិនជាបងប្អូនទាំងអស់គ្នាមុនថ្ងៃទី3ឧទាហរណ៍ថ្ងៃទី4ឬថ្ងៃទី5ថ្ងៃទី10ខែ11ចឹងទៅបងប្អូនបានធ្វើការ update គឺបងប្អូនទាំងអស់គ្នាអាចធ្វើការ update តាមរយៈការ download នៅ software បងប្អូនអាចធ្វើការ download នៅ firmware របស់ iPhone 5 ចំនួនចុងក្រោយហើយរបៀបក្នុងការ download នៅ firmware គឺខ្ញុំបានធ្វើការបង្ហាញរួចមកអញ្ចឹងបងប្អូនអាចធ្វើការ check it out ជាមួយនឹងវីដេអូចាស់របស់ខ្ញុំមុនអញ្ចឹងបងប្អូនគ្រាន់តែ download software iPhone 5 ចំនួនចុងក្រោយមួយមកហើយធ្វើការ restore វាឬក៏ update ជាមួយនឹង computer របស់បងប្អូនទៅគឺជាការស្រេចអាហ្នឹងសម្រាប់បងប្អូនដែលគាត់មាន computer តែបើសិនជាបងប្អូនមាន computer គឺបងប្អូនអត់អាចប្រើប្រាស់អាហ្នឹងបានទេវាអាចជាបញ្ហា stuck ជាមួយនឹងកម្មវិធីឬក៏ App Store បងប្អូនអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេគ្រាន់តែជាសារ alert សម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់កំពុងតែប្រើប្រាស់នៅ iPhone 5 អូខេអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ